William Shakespeare បានមានប្រសាសន៍ថាការសង្ស័យរបស់យើងគឺជាជន់ក្បត់និងធ្វើយើងបាត់បង់ចំណុចល្អដែលជានិច្ចកាលយើងអាចឈ្នះក៏ប៉ុន្តែត្បិតដោយសារតែយើងភ័យខ្លាចនៅក្នុងការសាកល្បងវាធ្វើយើងមិនអាចដើរទៅមុខបានលឿននិងឆ្ងាយជាងនេះមនុស្សយើងតែងតែបន្ទោសទៅលើស្ថានភាពរបស់ខ្លួនចំពោះអ្វីដែលពួកគេមានខ្ញុំមិនជឿទៅលើស្ថានភាពនោះទេមនុស្សដែលទទួលបានជោគជ័យនៅក្នុងលោកគឺជាមនុស្សដែលក្រោកឡើងហើយស្វែងរកឱកាសដែលពួកគេចង់បានហើយប្រសិនបើពួកគេមិនអាចស្វែងរកវាឃើញទេពួកគេក៏នឹងបង្កើតវាឡើងចាក់ជាមិនខានជារួមទៅយើងទាំងអស់គ្នាគឺឈរទៅលើមូលដ្ឋានដែលថាបុគ្គលឯណាដែលកំពុងតែគិតអំពីគោលដៅដែលមានតម្លៃនិងច្បាស់លាស់ក៏នឹងបានសម្រេចវាត្បិតអីនេះគឺជាអ្វីដែលពួកយើងទាំងអស់គ្នាកំពុងតែគិតកំពុងតែស្រមៃហើយយើងខ្លាចទៅជាអ្វីដែលយើងគិតគ្រប់ពេលពាក្យនេះគឺគេនិយាយរាប់សតវត្សណាស់មកហើយផ្ទុយទៅវិញបុគ្គលដែលគ្មានគោលដៅមនុស្សដែលមិនដឹងថាកំពុងតែទៅទីណានិងមនុស្សដែលគិតគំនិតច្របូកច្របល់ធុញទ្រាន់ភ័យខ្លាចនិងព្រួយបារម្ភជីវិតរបស់គេក៏នឹងមានការខកចិត្តភ័យខ្លាចធុញទ្រាន់និងព្រួយបារម្ភហើយប្រសិនបើពួកគេមិនបានគិតពួកគេក៏ពុំអាចខ្លាចទៅជាអ្វីទាំងអស់ដែរនៅក្នុងជីវិតនេះកសិករមានដីមួយចំនួនហើយវាគឺជាដីដែលមានជីវជាតិដែលអាចផ្ដល់ឲ្យកសិករនៅជម្រើសមួយគាត់អាចដាំអ្វីក៏បានតែគាត់ជ្រើសរើសដាំដីដែលមានជីជាតិនេះវាអត់ខ្វល់ទេថាកសិករដាក់អីទេវាស្ថិតតែទៅលើការសម្រេចចិត្តរបស់កសិករប៉ុណ្ណោះយើងកំពុងតែប្រៀបធៀបការគិតរបស់មនុស្សយើងជាមួយនឹងដីដែលសារតែការគិតប្រៀបដូចជាដីអីអញ្ចឹងវាមិនខ្វល់ពីអ្វីដែលអ្នកដាំទៅលើវាឡើយវាក៏នឹងផ្ដល់ផលនៅអ្វីអ្នកបានដាំប៉ុន្តែវាមិនខ្វល់ពីអ្វីដែលអ្នកដាំនោះទេឥឡូវនេះឧទាហរណ៍ថាកសិករមានគ្រាប់ពូជពីរប្រភេទនៅក្នុងដីរបស់គាត់មួយគឺគ្រាប់ពូជមួយទៀតគឺគ្រាប់រុក្ខជាតិពលគាត់បានជីករណៅតូចពីលើដីហើយគាត់បានដាំគ្រាប់ពូជទាំងពីរមួយជាគ្រាប់ពូជមួយទៀតគឺជាគ្រាប់រុក្ខជាតិពលគាត់បានលុបរណ្ដៅស្រោចទឹកនៅជ្រោយដីហើយតើអ្វីក៏នឹងកើតឡើងដីក៏នឹងប្រឡំអ្វីដែលដាំដោយជាមិនរួចដោយអ្វីដែលបានសរសេរនៅក្នុងកម្ពីបិបដែលបានចែងថានៅពេលដែលអ្នកដាំពូជអ្វីអ្នកក៏នឹងបាននៅផលនោះចូលចាំទុកថាដីមិនខ្វល់ទេវាក៏នឹងផ្ដល់រុក្ខជាតិពលដូចដែលអ្នកបានផ្ដល់ផ្លែពោតអញ្ចឹងដែរការគិតរបស់មនុស្សគឺដីមានជីជាតិជាងពិសេសជាងនិងអស្ចារ្យជាងដីទៅទៀតក៏ប៉ុន្តែគឺវាធ្វើការនៅក្នុងលំនាំដូចគ្នាវាអត់ខ្វល់អ្វីពីយើងដាំទេជោគជ័យឬក៏បរាជ័យក៏ដោយវាមិនខ្វល់ពីអ្វីដែលយើងដាំថាជាគោលដៅដែលមានតម្លៃច្បាស់លាស់ឬក៏ភាពច្របូកច្របល់ភ័យខ្លាចធុញទ្រាន់និងទុកទោសមនុស្សទេប៉ុន្តែអ្វីដែលយើងបានដាំវាវាត្រូវតែផ្ដល់ផលមកឲ្យយើងចាក់ជាមិនខានអ្នកដឹងទេថាការគិតរបស់មនុស្សគឺជាទ្វីបដ៏ធំអស្ចារ្យណាស់គឺជាទ្វីបដែលមិនទាន់រកឃើញនៅលើភពផែនដីវាមានទ្រព្យសម្បត្តិច្រើនជាងយើងធ្លាប់ស្រមៃនៅក្នុងក្តីសុបិនដ៏ធំធេងបំផុតរបស់យើងទៅទៀតវាក៏នឹងផ្ដល់មកវិញនៅអ្វីដែលយើងបានដាំឥឡូវនេះអ្នកប្រហែលជានិយាយថាបើដូច្នេះមែនហេតុអ្វីបានជាមនុស្សមិនប្រើប្រាស់នៅការគិតរបស់ខ្លួនឲ្យបានច្រើនទៅខ្ញុំគិតថាពួកគេបានរកឃើញចម្លើយចំពោះសំណួរនេះដែរ
ការគិតរបស់យើងកើតមកពីឧបករណ៍ដ៏អស្ចារ្យបំផុតតាំងតពីកំណើតវាគឺជារបស់ដែលឥតគិតថ្លៃហើយអ្វីៗដែលយើងប្រមាណចំណាយលុយយើងឲ្យតម្លៃតិចតួចបំផុតអ្វីដែលចំណាយលុយគឺយើងឲ្យតម្លៃថ្លៃទៅវិញគ្រប់យ៉ាងតែមានតម្លៃដែលពិតប្រាកដនៅក្នុងជីវិតគឺវាបានកើតឡើងចំពោះយើងឥតគិតថ្លៃដូចជាការគិតជំនឿកម្លាំងកាយកម្លាំងចិត្តប្រាជ្ញាបាធីក្តីសង្ឃឹមសុបិនមហិច្ឆតាក្តីស្រឡាញ់ដែលយើងមានចំពោះមនុស្សដែលនៅជុំវិញជាដើមមានរឿងមួយតាក់ទិនទៅនឹងកងទ័ពរបស់ប្រទេសហុងគ្រីដែលវង្វេងផ្លូវទៅកាន់ដវ៉ាន់ភ្នំអែលនៅខណៈពេលដែលពួកគេធ្វើសមយុទ្ធហាត់សមពួកគេគ្មានស្បៀងអាហារនិងត្រូវកាត់ផ្តាច់ពីក្រុមទាហានផ្សេងៗក្រោយមកក៏មានព្យុះទឹកកកនិងភ្លៀងរអិលខ្លាំងពួកគេចាប់ផ្ដើមខ្សត់ខ្សោយកម្លាំងនិងមិនដឹងពីវិធីដើម្បីត្រឡប់ទៅកាន់មូលដ្ឋានតបវិញនោះឡើយពួកគេអស់កម្លាំងជាខ្លាំងអភូតហេតុក៏បានកើតឡើងមាននីតិហេតុម្នាក់ក៏បានរកឃើញផែនទីចាស់នៅខណៈពេលដែលកំពុងតែរៀបរកបារីនៅក្នុងអាយក្រៅទើបទីហេតុក្រុមនេះបានប្រើផែនទីនាំផ្លូវឡើងទៅលើជ្រលងភ្នំត្រឡប់ទៅកាន់មូលដ្ឋានដោយសុវត្ថិភាពនៅពេលដែលរាងកាយរបស់ពួកគេទទួលបានភាពកក់ក្ដៅនិងបានហូបអាហារនៅមូលដ្ឋានតបហើយពួកគេក៏ឃើញថាផែនទីដែលពួកគេរកឃើញនោះតាមពិតគឺជាផែនទីភ្នំពីរ៉ូណេស្ទដែលនៅឆ្ងាយពីភ្នំដែលគក់ពួកគេវង្វេងរហូតទៅដល់2000គីឡូម៉ែត្រឯណោះករណីសិក្សានេះគឺផ្ដោតធៀបចូលលើរឿងសំខាន់ពីរតង្វើដែលប្លែកថ្មីល្អជាងការដែលមានគំនិតត្រឹមត្រូវតែមិនធ្វើអ្វីយើងម្នាក់ៗត្រូវស្វែងរកគំនិតខ្លួនឯងឬក៏យកគំនិតរបស់អ្នកដទៃមកប្រើឲ្យសមទៅនឹងស្ថានភាពដែលកើតឡើងមកលើយើងពួកទាហានធ្វើដំណើរត្រឡប់មកមូលដ្ឋានវិញដោយសុវត្ថិភាពព្រោះពួកគេស្វែងយល់ពីផែនទីហើយយោងទៅតាមចំណេះដឹងនោះឲ្យស្របទៅនឹងស្ថានភាពដែលកើតឡើងពេលនោះដល់ពេលដែលត្រូវអនុវត្តហើយចូលយកចំណេះដឹងដែលទទួលបានទៅប្រើឲ្យស្របទៅនឹងផែនការដែលអ្នកបានកំណត់ឬក៏អ្វីដែលអ្នកចង់បានអ្នកអាចផ្លាស់ប្ដូរជីវិតខ្លួនឯងឲ្យប្រសើរឡើងដោយមិនស្មុគស្មាញឬក៏ប្រើធម្មពលច្រើនទេអ្នកអាចចាប់ផ្ដើមពីឥឡូវនេះតែម្ដងឆ្លៀតពេលមួយម៉ោងនៅក្នុងមួយសប្ដាហ៍រៀបចំគម្រោងឆ្ពោះទៅរកសេចក្តីសុខនៅក្នុងជីវិតមើលថាតើអ្វីដែលអ្នកប្រើផល 80% នៃកម្លាំងបានផល 20% ប្រើ 20% នៃកម្លាំងបានផល 80% ឧទាហរណ៍ថ្ងៃអាទិត្យម៉ោង4ល្ងាចជ្រើសយកពេលណាក៏បានតែត្រូវធ្វើឲ្យកើតទៅជាទម្លាប់យកល្អអ្នកអាចរកមិត្តភក្តិម្នាក់មកចូលរួមជាមួយដូចជាអ្នកដែលមានបំណងចង់ផ្លាស់ប្ដូរជីវិតអ្នកដែលមានបំណងចង់ឃើញភាពរីកចម្រើននៅក្នុងជីវិតផែនការឆ្ពោះទៅរកសេចក្តីសុខនៅក្នុងជីវិតនេះអ្នកត្រូវតែអនុវត្តវាឲ្យខ្ជាប់ខ្ជួនតើអ្នកអាចស្វែងរកច្រកចេញហើយប្រើវាបានផលដែរនៅក្នុងជីវិតការងារបច្ចុប្បន្នមានតែរឿងស្មុគស្មាញដែលធ្វើឲ្យយើងត្រូវប្រញាប់ទៅមុខឲ្យលឿនជាងមុនប៉ុន្តែយើងក៏នឹងគ្មានថ្ងៃរកឃើញសេចក្តីសុខទេដូចគ្នាទៅនឹងការរត់នៅកន្លែងហាត់ប្រាណយើងបែកញើសយើងហត់តែយើងនៅតែរត់នៅកន្លែងដដែលផ្លូវប្រញាប់បានបង្ហាញឲ្យយើងតាក់ទិនទៅនឹងល្បឿនដូចគ្នាទៅនឹងរទេះភ្លើងនៅក្នុងសួនកំសាន្តដែលរត់យ៉ាងលឿនតែទីបំផុតក៏ត្រូវមកឈប់នៅកន្លែងដើមដដែល
បើការប្រញាប់ពំបាននាំអ្នកទៅកាន់ទីណាទេការធ្វើសន្សឹមសន្សឹមគួរតែនាំអ្នកទៅដល់កន្លែងណាមួយបានចាក់ជាមិនខានច្បាប់កាន់តែតិចខាន់តែល្អគឺវាច្រើនទៅនឹងកំណត់នៃការយល់ឃើញរបស់បុគ្គលទូទៅដោយក្រាន់តែអ្នកផ្ដោតទៅលើរឿងប៉ុន្មានយ៉ាងដែលចាំបាច់សម្រាប់ជីវិតអ្នកនិងឈប់ខ្វល់ពីរឿងអប្រយោជន៍អ្នកក៏នឹងរកឃើញសេចក្តីសុខនៅក្នុងជីវិតមិនខានយើងក្រាន់តែធ្វើរឿងផ្សេងផ្សេងឲ្យតិចជាងមុនយើងក៏នឹងមានជីវិតល្អប្រសើរឡើងយើងក្រាន់តែបង្កើតលទ្ធផលឲ្យច្រើនជាងមុនដោយធ្វើការកាន់តែតិចជាងមុនយើងក៏នឹងសម្រេចទៅដល់គោលដៅតើច្បាប់កាន់តែតិចទីជាងមុនត្រូវបានគេប្រើនៅក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់យើងមិនចាំបាច់ទទួលយកគោលការណ៍ទៅតាមសង្គមសម័យថ្មីទេប្រើច្បាប់នេះកាន់តែតិចកាន់តែល្អវាគឺជាច្បាប់ដែលមើលទៅចម្លែកនិងគួរឲ្យសម្លែកណាស់ច្បាប់កាន់តែតិចកាន់តែល្អគឺជាគំនិតល្ងង់ខ្លៅគំនិតនេះធ្វើឲ្យសក្តានុពលរបស់មនុស្សថមថយគឺជាគំនិតដែលខ្វះភាពច្នៃប្រឌិតធ្វើឲ្យសង្គមមិនរីកចម្រើនច្បាប់កាន់តែតិចកាន់តែល្អគឺជាច្បាប់របស់ក្រុមមនុស្សខ្សោយបញ្ញាដែលចាត់ទុកលុយជាព្រះជាម្ចាស់ដើម្បីរកឃើញគោលដៅជីវិតយើងត្រូវចូលទៅដល់ក្រៅបេះដូងខ្លួនឯងដោយកំណត់រឿងសំខាន់តែប្រមាណយ៉ាងដែលយើងចាប់អារម្មណ៍ពិតប្រាកដហើយលះបង់ពេលវេលារបស់យើងទៅលើរឿងដែលយើងធ្វើបានល្អនៅពេលដែលយើងរកឃើញអ្វីដែលយើងស្រឡាញ់រឿងផ្សេងផ្សេងក៏នឹងคลายទៅជារឿងតូចតាចនៅពេលអ្នកសំតាមបំណងនិងមានក្តីសុខជាមួយនឹងការងារដែលផ្ដល់ផលវិជ្ជមានច្រើនជាងមុនដោយធ្វើការតែជាងមុនអ្នកក៏នឹងឈប់ខ្វល់ពីច្បាប់កាន់តែច្រើនកាន់តែល្អទៀតហើយការដែលអ្នកព្យាយាមងាកចេញពីរង្វង់ការងារដែលកាន់តែច្រើនកាន់តែល្អហើយត្រឡប់មកប្រតិបត្តិតាមអ្វីដែលហៅថាកាន់តែតិចកាន់តែល្អនោះច្បាប់បង្កើនលទ្ធផលច្រើនជាងមុនដោយធ្វើការតិចជាងមុនបើទោះបីជាអ្នកត្រូវប្រើធម្មពលតិចជាងមុនប៉ុន្តែនាំមកនៅសេចក្តីសុខច្រើនជាងមុនក៏ដោយអ្នកត្រូវតែពឹងទៅលើភាពក្លាហានផងដែរយើងត្រូវបដិសេធការធ្វើការដែលគួរឲ្យធុញហើយឈប់ធ្វើអ្វីដែលលោភលន់ដូច្នេះយើងត្រូវរកវិធីធ្វើការនិងធ្វើរឿងបន្តិចបន្តួចដែលអាចផ្ដល់លទ្ធផលដ៏ធំធេងជាងមុនបានខ្ញុំហ៊ានធានាថានៅពេលអ្នកជឿទៅលើច្បាប់កាន់តែតិចកាន់តែល្អនិងច្បាប់បង្កើតលទ្ធផលច្រើនជាងមុនដោយធ្វើការតិចជាងមុនហើយនោះអ្នកក៏នឹងរកឃើញគុណប្រយោជន៍ទៅដល់ជីវិតរបស់ខ្លួនឯងកាន់តែច្រើនជាងមុនផងដែរ Albert Einstein បានមានប្រសាសន៍ថាគួរធ្វើឲ្យបញ្ហាគ្រប់យ៉ាងคลายទៅជារឿងងាយបំផុតតែពុំមែនគ្រាន់តែធ្វើឲ្យងាយជាងមុនទេការធ្វើឲ្យជីវិតប្រសើរឡើងបានអ្នកចាំបាច់ត្រូវតែពឹងទៅលើការព្យាយាមដែលខុសពីមុនពុំដូច្នោះទេយើងក៏ដូចជាមនុស្សយន្តហើយជីវិតក៏មានតលយៈភាពកាន់តែតិចទៅផងដែរយ៉ាងណាក្តីការព្យាយាមស្ទើរតែពុំបាច់ប្រើកម្លាំងសោះនោះបើការព្យាយាមនោះជំរុញដោយបំណងប្រាថ្នានិងការស្រឡាញ់ជាញឹកញាប់ណាស់ដែលយើងមិនចង់ធ្វើតែយើងបង្ខំធ្វើត្បិតព្រោះតែទូនាទីជីវិតរបស់យើងក៏នឹងរីករាយនិងមានតម្លៃបំផុតនៅពេលដែលយើងមានការងារដែលយើងស្រឡាញ់ពីរបីយ៉ាងបើយើងមិនមានអារម្មណ៍ស្រឡាញ់ទេរឿងផ្សេងផ្សេងក៏គ្មានន័យបើយើងរកភាពជាខ្លួនឯងមិនឃើញជីវិតរបស់យើងក៏នឹងមិនបានទទួលផ្លែផ្កាបើយើងមានចិត្តស្រឡាញ់ក្នុងការងារនោះនឹងរកឃើញភាពជាខ្លួនឯង
យើងក៏នឹងរកឃើញក្តីសុខនិងភាពជោគជ័យដែលគ្មានដែនកំណត់នៅពីក្រោយនៃច្បាប់កាន់តែតិចកាន់តែប្រសើរវាគឺជារូបភាពដែលបុគ្គលម្នាក់ម្នាក់សិតតែមានទំនួលខុសត្រូវទៅលើជីវិតខ្លួនឯងនិងរីករាយជាមួយនឹងសមត្ថភាពដែលខ្លួនមានការដែលដឹងថាជីវិតភាគច្រើនរបស់យើងគឺជារឿងតូចតូចហើយការងារភាគច្រើនដែលយើងធ្វើគឺគ្មានតម្លៃនោះវាគឺជារឿងដែលគួរឲ្យសោកសង្រេងពិតណាស់ហើយដែលថាយើងមិនគួរមើលងាយការងារតូចតូចដូចជាការងារអនាម័យសម្អាតលាងចានតែវាគឺជាការងារចាំបាច់ដើម្បីឲ្យយើងមានលុយចិញ្ចឹមជីវិតអ្វីដែលសំខាន់ដែលយើងត្រូវដឹងគឺយើងធ្វើរឿងដែលយើងកំពុងតែធ្វើបានត្រឹមត្រូវឬក៏អត់គ្រប់យ៉ាងដែលសំខាន់ចំពោះជីវិតឬក្តីសុខសត្វតែជារឿងដែលមានតម្លៃតែការដែលមានជីវិតរស់នៅឬសរណ្ដាយដែលគ្មានទិសដៅវាពំបានធ្វើឲ្យខ្លួនយើងនិងអ្នកជុំវិញមានក្តីសុខឡើយដូច្នេះការប្រើច្បាប់កាន់តែតិចកាន់តែប្រសើរគឺចាំបាច់ត្រូវពឹងទៅលើការព្យាយាមបន្តិចម្ដងបន្តិចម្ដងប្រកបទៅដោយចក្ខុវិស័យនេះគឺជាអ្វីដែលអ្នកត្រូវធ្វើនិងជាអ្វីដែលអ្នកអាចធ្វើបានចូលសម្រេចចិត្តឥឡូវនេះថាអ្នកនឹងធ្វើចាប់ផ្ដើមពីពេលនេះអ្នកនឹងសាមនឹងជីវិតនេះហើយជីវិតរបស់អ្នកក៏នឹងងាយស្រួលជាងមុនចាក់ជាមិនខានអ្នកអាចរីករាយជាមួយនឹងការអានសៀវភៅអ្នកអាចរីករាយជាមួយនឹងការហាត់ប្រាណអ្នកអាចរីករាយជាមួយនឹងការធ្វើជីវិតរបស់អ្នកកាន់តែមានតុល្យភាពហើយអ្នកកាន់តែមានក្តីសុខជាងមុនកាន់តែច្រើនឡើងផងដែរអ្នកអាចចាប់ផ្ដើមផ្លាស់ប្ដូរជីវិតរបស់អ្នកនៅពេលអ្នកអនុវត្តវាដោយយ៉ាងខ្ជាប់ខ្ជួនហើយជីវិតរបស់អ្នកក៏នឹងកាន់តែប្រសើរឡើងប្រសើរឡើងជាក់ជាមិនខាននោះឡើយ William Shakespeare បានមានប្រសាសន៍ថាបើការដែលយើងអាចធ្វើអ្វីម្យ៉ាងវាងាយដូចជាការដែលយើងដឹងថាយើងចង់ធ្វើអ្វីបន្ទប់សុធរប្រហែលខ្លាយទៅជាព្រះវិហារហើយខ្ទមរបស់ជនតោកយរខេរខេក៏នឹងខ្លាយទៅជាប្រាសាទមាសប្រាសាទប្រាក់អស់ទៅហើយអ្វីដែលគាត់ចង់និយាយគឺមានន័យថាធម្មពលនៃការធ្វើរឿងសំខាន់ដល់ជោគជ័យមានការលើកឡើងអំពីជូលីនិងសាន់ត្រាពួកគេទាំងពីរអ្នកនេះគឺជាមនុស្សដែលពូកែអៀនសម្បើមណាស់មិត្តភ័ក្តិរបស់ពួកគេកំពុងតែរៀបចំពិធីជប់លៀងហើយក៏អញ្ជើញជូលីនិងសាន់ត្រាឲ្យចូលរួមផងដែរជារឿយៗជូលីនិងសាន់ត្រាតែងតែទិញសិភៅអភិវឌ្ឍខ្លួនចូលរួមកន្លែងផ្សេងៗដើម្បីព្យាបាលអាជំងឺអៀនខ្មាស់ហ្នឹងឲ្យចេញពីពួកគេជូលីទិញសិភៅដែលលោតដាច់តេតិនទៅនឹងការដែលមានកំណត់សុទ្ធិនិយមត្បិតឲ្យនាងដឹងថានាងត្រូវទប់ស្កាត់នឹងការខ្មាស់អៀននៅពេលដែលរមមានខ្មាស់អៀននាងគួរតែកំចាត់កំណត់នោះចេញនាងគួរប្រាប់ខ្លួនឯងថានាងនឹងលែងខ្មាស់អៀនទៀតហើយហើយនាងក៏រកឃើញថាតាមពិតនាងចូលចិត្តជុំនិយាយជាមួយនឹងអ្នកដតីតែដោយសារតែភាពខ្មាស់អៀនធ្វើឲ្យនាងមិនហ៊ានពេលវេលាថ្ងៃត្រង់នៅថ្ងៃជប់លៀងជូលីស្រាប់តែបដូរចិត្តនាងគិតថាខ្ញុំតែមានអារម្មណ៍ភ័យខ្លាចរាល់ពេលចេញទៅក្រៅកុំទៅល្អជាងតែនាងក៏សាកគិតវិជ្ជមានហើយប្រាប់ខ្លួនឯងថាប្តីផ្ដាស់ឯងប្រកបជាធ្វើបានចូលសាកធ្វើពុតជាមនុស្សដែលមិនចេះអៀនមើលនោះឯងក៏នឹងមានភាពជឿជាក់លើខ្លួនឯងកាន់តែខ្លាំងឡើងមុនពេលធ្វើដំណើរទៅពិធីជប់លៀងនាងផឹកស្រាកន្លុកអស់មួយកែវធំដើម្បីឲ្យបាត់ភ័យនិងជួយជំរុញភាពក្លាហានរបស់នាងនៅក្នុងការនិយាយជាមួយនឹងអ្នកដទៃនៅខណៈដែលជូលីអង្គុយនៅក្នុងតាក់ស៊ីជាមួយនឹងសាន់ត្រានាងស្រាប់តែមានភាពក្លាហានកំណត់វិជ្ជមានក៏ស្រាប់តែបានផលតែពេលនាងមកដល់កម្មវិធីនាងក៏មានអារម្មណ៍ថា
ស្រាដែលនាងបានផឹកនោះមើលទៅដូចជាមិនសូវបានជួយអ្វីសោះនៅតុកប្រឡុកស្រាមានមនុស្សប្រជ្រៀតគ្នាហើយនាងក៏កើតមានអារម្មណ៍ខ្លាចនាងសាកិតវិជ្ជមានតែ15នាទីក្រោយមកនាងមិនបាននិយាយជាមួយអ្នកណាសូម្បីតែជាមួយសន្ត្រាដែលកំពុងតែនិយាយជាមួយនឹងកំឡោះសង្ហាដ៏រីករាយជូលីក៏បានចាក់ចេញពីកម្មវិធីបន្តពីចូលទៅតែបាន30មីនុតព្រោះមិនចង់កាត់ចង្វាក់ហើយនាងក៏មានអារម្មណ៍ស្រពាប់ស្រពោនដូចមុនចម្លើយតែមួយរបស់នាងគឺនាងនឹងមិនទៅចូលរួមកម្មវិធីអេណាអេណីទៀតឡើយពេលខ្លះនាងជួបកំឡោះនៅឯកន្លែងធ្វើការសៃឡាងនៅពេលព្រឹកជូលីក៏បានសួរសន្ត្រាថាកម្មវិធីជប់លៀងម្សិលមិញយ៉ាងម៉េចដែរសន្ត្រាតបថាសបាយណាស់និយាយដោយប្រមាណអង្កេតមើលអំពីទឹកមុខដ៏ស្រពាប់ស្រពោនរបស់ជូលីទេជូលីក៏សួរទៀតថាយ៉ាងម៉េចដែរឯងកំចាត់នៅការខ្មៅអៀនបានទេមែនទែនទៅខ្ញុំមិនបានធ្វើបែបនេះទេគឺនៅក្នុងឡានតាក់ស៊ីខ្ញុំក៏មានអារម្មណ៍ភ័យដូចជាឯងចឹងដែរសៀវភៅដែលខ្ញុំទិញមកអានប្រាប់កុំឲ្យបារម្ភតាក់ទិនទៅនឹងការភ័យខ្លាចក្រំតែធ្វើរឿងវិជ្ជមានទៅខ្ញុំប្រាប់ខ្លួនឯងថាសន្ត្រាមិនថាឯងមានអារម្មណ៍បែបណាឯងត្រូវតែដើរទៅរកបរិសុទ្ធដំបូងនៅក្នុងចិត្តឯងហើយណែនាំខ្លួនព្រមទាំងនិយាយអ្វីម្យ៉ាងឯងត្រូវធ្វើរឿងនេះនៅក្នុងពេល10នាទីបើបរិសុទ្ធនោះមិនរាក់តាក់រុះរាយសាក់សួរទៀតទេឯងទៅសួរបរិសុទ្ធផ្សេងទៀតទៅហើយបើធ្វើការបែបនោះមិនបានផលឯងមិនបាច់បារម្ភទេឯងត្រូវនិយាយជាមួយអ្នកផ្សេងទៀតហើយយ៉ាងហោចណាស់ក៏ឯងបានសាកល្បងធ្វើសកម្មភាពរួចហើយដែរខ្ញុំក៏សូមគេរំជាមួយហើយតាំងចិត្តមើលគេញញឹមដាក់ខ្ញុំបន្តិចម្ដងបន្តិចម្ដងបន្តមកគេក៏បានណែនាំខ្ញុំទៅមិត្តភ័ក្តិរបស់គេខ្ញុំពិតជាសប្បាយចិត្តណាស់ខ្ញុំលែងខ្លាចទៀតហើយសន្ត្រាបាននិយាយប្រកបដោយអារម្មណ៍ធូរចិត្តសម្បើមណាស់តើឯងអានសៀវភៅទេជូលីសួរសៀវភៅដែលខ្ញុំយកមកពីចន់លើគឺមានចំណងជើងបែបកំ plai និងមានតួលេខច្រើននោះអីសន្ត្រាតបការដែលមានគំនិតសុតិធិនិយមអាចប្រើបានផលចំពោះមនុស្សភាគតិចដែលមានគំនិតទុសុតិធិនិយមតាំងតពីដើមបញ្ហាដែលតេតិនតំណាងការដែលមានគំនិតសុតិធិនិយមក៏ដូចជាពាក្យណែនាំរបស់គ្រូផ្នែកអភិវឌ្ឍខ្លួនឯងនោះគឺគំនិតសុតិធិនិយមគឺជាការស្រមាស្រមៃនឹងធ្វើយើងបដិសេធអារម្មណ៍ខ្លួនឯងដោយការកុហកខ្លួនឯងថាពណ៌ខ្មៅគឺជាពណ៌សរមែងមិនបានផលយូរទេយើងមិនអាចបញ្ឈប់អារម្មណ៍ដែលយើងមានចំពោះជីវិតឲ្យងាយនិងលឿនប៉ុន្មានទេហើយយើងក៏មិនត្រូវធ្វើបែបនោះដែរយើងគ្រប់គ្នាសិតតែមានអារម្មណ៍អវិជ្ជមានខឹងទន់ជ្រាយអារម្មណ៍នេះគឺមានគុណតម្លៃព្រោះវាប្រាប់យើងឲ្យដឹងពីអ្វីម្យ៉ាងតេតិនទៅនឹងអ្វីដែលវាមាននៅក្នុងខ្លួនយើងយើងគូទទួលយកអារម្មណ៍ដែលកើតឡើងមកលើខ្លួនយើងមិនគួរកំចាត់អារម្មណ៍អវិជ្ជមានទាំងអស់ទេយើងគួរតែប្រើនៃការតាំងចិត្តនិងគំនិតពិចារណាអារម្មណ៍ដែលកើតឡើងហើយស្វែងរកមូលហេតុនៃអារម្មណ៍ទាំងអស់នោះជំនួសឲ្យការកាត់ចង្វាក់អារម្មណ៍ទាំងអស់នោះយើងសាកធ្វើរឿងសប្បាយៗទទួលយកវាហើយងាកមកជ្រើសរើសទង្វើអវិជ្ជមានវិញជូលីព្យាយាមកំចាត់នៃការខ្មាស់អៀនប៉ុន្តែអារម្មណ៍នោះក៏ផុសឡើងនៅក្នុងកម្មវិធីជប់លៀងធ្វើឲ្យចិត្តនាងស្រពាប់ស្រពោនសន្ត្រាមិនបានកំចាត់នៃការខ្មាស់អៀនតែនាងទទួលស្គាល់វាហើយសម្រេចចិត្តធ្វើអ្វីយ៉ាងទីបំផុតនាងក៏អាចយកឈ្នះនៅការខ្មាស់អៀននោះបានមានករណីសិក្សាអំពីជំរំឃុំឃាំងរបស់ពួកណាស៊ីអ្នកនិពន្ធ
បានព្យាបាលផ្លូវចិត្តរបស់ដុកទ័រម្នាក់ដែលមានឈ្មោះថា Victor Frank ឱកាសរបស់គាត់គឺមានតិចណាស់គាត់គណនារកឱកាសនោះហើយឱកាសនោះរបស់គាត់គឺ28/1យ៉ាងណាក៏ដោយគាត់នៅតែរសាររឿងវិជ្ជមានផ្សេងៗគាត់និយាយថានៅពេលដែលខ្ញុំត្រូវទៅឃុំនៅក្នុងជំរំឃុំឃាំងនៅ Oxfordster ច្បាប់ដើមដែលខ្ញុំរៀបនឹងប្រោះបំត្រូវបានពួកណាស៊ីចាប់ទុកពេលនៅជំរំឃុំឃាំងខ្ញុំក៏បានធ្លាក់ខ្លួនឈឺហើយមូលហេតុដែលធ្វើឲ្យខ្ញុំអាចរស់នៅមកដល់សប្តាហ៍ថ្ងៃខ្ញុំទទួលបានការដោះលែងឲ្យមានសេរីភាពនេះព្រោះខ្ញុំសរសេរកំណត់ហេតុដាក់ចូលនៅក្នុងក្រដាសតូចៗដោយតាំងចិត្តថានឹងសរសេរច្បាប់ដើមថ្មីម្ដងទៀតខ្ញុំជឿជាក់ថាការដែលខ្ញុំសរសេរច្បាប់ដើមសារជាថ្មីនៅក្នុងបន្ទប់ងងឹតនៅក្នុងជំរំឃុំឃាំងដ៏ខុសខើនេះវាជួយឲ្យខ្ញុំយកឈ្នះជំងឺកាំងបេះដូងបាន Frank ក៏បានតែងសន្ទរកថានៅក្នុងខួរក្បាលរបស់គាត់ហើយក៏ស្រមៃថាខ្លួនឯងកំពុងតែថ្លែងសន្ទរកថាទៅកាន់ហ្វូងមហាជនក្រោយពីជាប់សង្គ្រាមទូគាត់ដឹងថាឱកាសរួចតិចតួចក៏ដោយតែគាត់មិនខ្វល់ហើយចាប់ផ្ដើមធ្វើទិរឿងល្អតាមដែលគាត់ធ្វើទៅបានសៀវភៅច្បាប់ដើមរបស់គាត់ដែលមានចំណងជើងថា Man Search for Meaning លក់ដាច់រហូតដល់9លានក្បាលនិងត្រូវបានលើកតម្កើងថាជាសៀវភៅដែលមានអត្ថប្រយោជន៍បំផុតនៅក្នុងសតវត្សទី20នេះ Victor Frank មិនបានបដិសេធអារម្មណ៍អវិជ្ជមានរបស់គាត់ទេសៀវភៅគាត់សរសេរនោះគឺវាតេតិនទៅនឹងភាពខុសខើដែលកើតឡើងនៅក្នុងមន្ទីរឃុំឃាំងដ៏ពិតប្រាកដយ៉ាងណាគាត់សួរខ្លួនឯងថាតើយើងនឹងធ្វើយ៉ាងណាបើយើងសរសេរហើយអាចជាហេតុផលឲ្យយើងចង់មានជីវិតនៅបន្តរួចហើយគាត់ក៏ចាប់ផ្ដើមធ្វើតាមនោះគាត់មិនបានព្យាយាមគិតអវិជ្ជមានគាត់គ្រាន់តែធ្វើអ្វីដែលមានលក្ខណៈច្នៃប្រឌិតគាត់បានដាក់ការសន្និដ្ឋានថាបុគ្គលទូទៅក៏អាចធ្វើអ្វីដែលមានលក្ខណៈច្នៃប្រឌិតបានដែរតាមរយៈបទពិសោធន៍នៅក្នុងជំរំឃុំឃាំងគឺបង្ហាញឲ្យឃើញថាមនុស្សយើងមានជម្រើសនៅក្នុងការធ្វើរឿងផ្សេងៗបានអ្នករស់នៅក្នុងជំរំឃុំឃាំងសិតតែចាំបានច្បាស់ថាមានមនុស្សដែលចូលនៅក្នុងខ្ទមដើម្បីលួងចិត្តអ្នកដទៃហើយចែកនំប៉័ងមួយដងចុងក្រោយរបស់ពួកគេឲ្យទៅអ្នកដទៃបើអ្នកទោសនៅក្នុងជំរំឃុំឃាំងអាចធ្វើរឿងដែលផ្ដល់ក្តីសុខបានយើងទាំងអស់គ្នាក៏អាចធ្វើបានដូចគ្នាលើកក្រោយដែលអ្នកមានអារម្មណ៍ថាពិបាកចិត្តចូលសួរខ្លួនឯងថាតើទង្វើណាមួយដែលអ្នកអាចសាកល្បងធ្វើដើម្បីផ្ដោតអារម្មណ៍អវិជ្ជមាននោះបានបើអ្នកខកសាកធ្វើពាក្យណែនាំខាងក្រោមឈោះត្រង់ខ្លួនហើយញញឹមដាក់កញ្ចក់រួចញញឹមដាក់នៅណាក៏បានដែលនៅក្បែរនោះទោះអ្នកស្គាល់ឬក៏មិនស្គាល់ក៏ដោយដើរទៅឆ្ងាយឬក៏ហាត់ផានបែបផ្សេងផ្សេងធ្វើអ្វីម្យ៉ាងដើម្បីជួយអ្នកដទៃមិនថាស្ថានភាពអាក្រក់យ៉ាងណាយើងក៏អាចផ្លាស់ប្ដូរជីវិតរបស់យើងបានដោយអនុវត្តទៅតាមច្បាប់ដែលតិចកាន់តែច្រើនគឺធ្វើរឿងងាយៗធ្វើរឿងតូចតូចតែមានឥទ្ធិពលអាចផ្លាស់ប្ដូរជីវិតបានអ្នកនៅជំនាញខ្លួនឲ្យមានក្តីសុខផងដែរសម្ដីរបស់ William Shakespeare គាត់បាននិយាយថាបើការដែលយើងធ្វើអ្វីម្យ៉ាងងាយដោយការដឹងថាយើងចង់ធ្វើអ្វីបន្ទត់សុទ្ធោក៏នឹងคลายទៅជាព្រះវិហារហើយខ្ទមរបស់ជនតោកយ៉ាក្រៃក្រប្រែคลายទៅជាប្រាសាទមាសអស់ហើយប្រសិនបើយើងចង់ផ្លាស់ប្ដូរជីវិតរបស់យើងត្រូវតែធ្វើដោយមិនស្ទាក់ស្ទើរ
ហើយធ្វើវាឲ្យងាយជាងមុនដោយមិនប្រើកម្លាំងច្រើនឡើយនោះហើយវាមានហេតុផលពីរចំណុចដែលថាធ្វើកាន់តែតិចដែលមានអត្តពលទៅដល់ការផ្លាស់ប្ដូរគឺវាខុសអំពីច្បាប់ផ្សេងទៀតនៅក្នុងជីវិតអ្នកអាចបន្ថែមការព្យាយាមឬក៏ធម្មពលដែលយើងប្រើរាល់ថ្ងៃយើងផ្លាស់ប្ដូរឥរិយាបថជីវិតរបស់យើងដោយប្រើកម្លាំងតិចជាងមុនដែលការផ្ដោតទៅលើច្បាប់កាន់តែតិចកាន់តែល្អផងដែរបើយើងគិតឲ្យល្អិតល្អន់តាក់ទិនទៅនឹងអ្វីដែលយើងត្រូវការហើយកំណត់ខ្លួនឯងឲ្យចាប់អារម្មណ៍ដែលរឿងសំខាន់យើងក៏អាចធ្វើការបានលឿននិងមានប្រសិទ្ធភាពជាងមុនផងដែរការផ្លាស់ប្ដូរតែទង្វើប៉ុន្មានយ៉ាងគឺវាងាយជាងការផ្លាស់ប្ដូរអារម្មណ៍នឹកគិតរបស់យើងទៅលើរឿងដែលច្រើនប្រសិនបើយើងធ្វើរឿងដែលត្រឹមត្រូវតែប៉ុន្មានក៏ដោយចុះអារម្មណ៍នឹកគិតរបស់យើងក៏នឹងផ្លាស់ប្ដូរដោយខ្លួនឯងអ្វីដែលយើងត្រូវធ្វើគឺពិចារណាឲ្យច្បាស់ហើយចាប់ផ្ដើមធ្វើវាតែម្ដងនឹកឲ្យឃើញថាអ្នកត្រូវការអ្វីរឿងដែលសំខាន់បំផុតសម្រាប់អ្នកខ្លះដែលត្រូវធ្វើអ្វីវាគឺជាគោលដៅនៅក្នុងជីវិតដែលអ្នកចង់ឲ្យសម្រេចនៅក្នុងជីវិតរោគវិធីដែលងាយបំផុតគឺទង្វើតែប្រមាណយ៉ាងគឺដែលផ្ដល់ផលទៅតាមដែលអ្នកត្រូវការដោយអ្នកខ្វល់ខ្វាយចិត្តកាន់តែតិចបំផុតផងដែរ